ប់ឡើងម៉ោង2:10 2:12 នាទីខ្ញុំគាត់ដេកលក់ស្រួលត្រាប់ដល់ដាក់ដៃមកស្ពានកយើងស្ពានហ្នឹងអើលេងចឹងអាយើងមកដេកលក់ស្លុងចឹងណាបាទស្លុងចឹងទៅត្រាប់តែខ្ញុំចាដេកលក់ផងហ្នឹងខ្ញុំអីធុញណាម៉ោងអើកកងើលើនេះដល់ពេលខ្ញុំដាក់ប្លេដៃប្រហែលដល់ពេលខ្ញុំដកដៃវិញត្រាប់តែដៃលើចឹងវិញដល់ពេលវិញចាប់អាហ្នឹងម្ដងមើលអូហើយឃើញគេគេឃើញខ្មោចក្បត់កខ្មោចមនុស្សយើងអញ្ចឹងខ្មោចក្បត់កដើរទៅយើងនឹងថាខ្មោចប៉ុន្តែទៅដល់សង្គមដូចចង់មិនចង់ស្ទះដកថាមិនចង់រួចប៉ុន្តែអំណាចដល់យើងក្លាប់រៀនបាទគេហៅថាយើងស្រួលអារម្មណ៍បាទអានឹងសពពន្ធអារម្មណ៍ទៅពពន្ធអារម្មណ៍មួយយើងទៀតអារម្មណ៍យើងនឹងថឹងអារម្មណ៍យើងមិនតក់ស្លុតអីតែឡងតែឡងធ្វើស្អីគេមួយទៀតមិញខ្មោចក្បត់កហើយស្អីទៀតចាញ់ទៅវិញនេះមិនធ្វើដូចជាជ្រូកខ្លាឃ្លោកជ្រូកខ្លាឃ្លោកមកចាជ្រូកខ្លាឃ្លោកជ្រូកប្រហែល2 300គីឡូអញ្ចឹងអូបងប្អូនខ្ញុំនឹងជួបជាមួយបងប្រុសហើយអ្វីដែលពិសេសបំផុតនោះគឺថាគាត់ធ្លាប់មានប្រវត្តិខ្មោចច្បាច់កហើយខ្មោចនឹងយ៉ាងម៉េចរឿងរ៉ាវនឹងរឿងរ៉ាវនិទាននឹងយ៉ាងម៉េចយើងនឹងទៅជួបគាត់ទាំងអស់គ្នាដើម្បីឲ្យបានដឹងរឿងរ៉ាវលម្អិតជាមួយខ្ញុំអឺបងបាទបងឯងធ្លាប់ថាធ្លាប់មានប្រវត្តិខ្មោចសកតមិនអអូណាអាហ្នឹងចែកាលនោះខ្ញុំនៅពេលគ្នាហ្នឹងកឡហ្នឹងវាអត់ទឹកអត់ស្មៅពេកខ្ញុំក៏រត់ទៅកន្លែងតខឹមតខឹមទៅក្រាំកូនឯហ្នឹងកន្លែងដែលចិត្តពីជើងសាងនំអូនំសាងនំហ្នឹងបាទតែនេះទៅជឿតក្រែងហៅថាថែមឆ្ងាយតក្រែងហ្នឹងរហ័សងៀមហៅថាថែមឆ្ងាយហើយដល់ពេលអញ្ចឹងទៅខ្ញុំទៅដល់ក្រាំងដើរដេញកោតឲ្យខ្ញុំរួមមើលតាមដំបូកតាមទួលនៅដល់ពេលអញ្ចឹងអាកន្លែងខ្ញុំដែលខ្ញុំរំនៅហ្នឹងវាស្លាស់ស្លាស់វាអត់មានដើមឈើអីមានដើមឈើមកយើងនៅអត់ជ្រត់បានដល់អាកន្លែងទីក្រែងគេកាប់ហ្នឹងវាត្រជាក់អញ្ចឹងណាបាទដល់ពេលអញ្ចឹងខ្ញុំក៏លេចមើលទៅខ្ញុំថាអូត្រូវស្លោះដល់ត្រូវសនុំដល់ហើយថែមខ្ញុំហៅទីក្រែងខ្ញុំហៅរហស្សនាមឈ្មោះថែមបាទបាទដល់ពេលអញ្ចឹងគេថាអើយើងដេកនឹងអញ្ចឹងទៅពីនេះដេកជាមួយគ្នាអញ្ចឹងណាអហើយដល់ពេលយប់ឡើងខ្ញុំថាអូយប់នេះវាជាន់មិនណាយប់នេះមានគេមកលេងហើយថែមអើយស្អីគេអូយើងនិយាយលេងយើងនិយាយលេងណាបាទមានអីយប់ឡើងម៉ោង 2:10 2:10 2នាទីខ្ញុំគាត់ដេកលក់ស្រួលត្រាប់ដល់ដាក់ដៃមកស្ពានកយើងចាស្ពានហ្នឹងអើលេងអញ្ចឹងអាយើងមកដេកលក់ស្លុងអញ្ចឹងណាបាទស្លុងអញ្ចឹងទៅត្រាប់តែខ្ញុំចាដេកលក់ផងខ្ញុំធុញណាម៉ងអើកកងើលើនេះដល់ពេលខ្ញុំដាក់ប្លេដៃប្រហែលដល់ពេលខ្ញុំដកដៃវិញត្រាប់តែដៃលើចឹងវិញដល់ពេលវិញចាប់អាហ្នឹងម្ដងមើលដាក់ដៃចាប់ទៅមកតូចខ្ញុំភៀសខ្លួនបាទភៀសខ្លួនតែងពេលលើអាយើងដេកនឹងរឹងបាទយ៉ាឯងក្រាបនឹងក្បាលត្នេចឈួនមើលអត់ឃើញដល់ពេលឈួនមើលទៅក្រែងអាដែលដេកពីនេះណាសមកក៏ខខ្ញុំថាអូចឹងហើយខ្ញុំក៏ស្រួលអារម្មណ៍អីចឹងសូត្រណាមោ3ចប់សូត្រតែបេសោតែបេសោអីតែបេសោមកចប់ហើយខ្ញុំចាប់ដាក់ដកឲ្យតែបេសោវិញដកមែនដកហ្នឹងខ្ញុំដកយកតែអរហង្គអូថាអរហង្គរាវាល់ដល់អូអរហង្គរាវាល់សត្វទៅវាអត់មានអីស្ងាត់ល្មមហើយពីព្រោះនិស័យខ្ញុំវាចូលចិត្តហើយថ្ងៃហ្នឹងយើងបានតែងពីអនីសិលអីបល័យអីមិនយើងមិនចេះទេចេះខ្លះខ្លះចឹងអាហ្នឹងអាចពពួកខ្មោចអីអាបងនិយាយពីអរហង្គហ្នឹងអត់ទេអាអ្នកនៅច្បាច់កហ្នឹងអាចខ្មោចអីគេអាហ្នឹងបងនិយាយពីនៅក្នុងយាមវាក្រុមអំបោពួកអមនុស្សវាក្រុមអ្នកតាវាត្រុំខ្មោចវាខ្មោចព្រៃអញ្ចឹងណាបាទអីអញ្ចឹង
ហើយវាប៉ះយើងនឹងវានៅអត់ខ្លាចទៀតយីហើយចង់ខ្មោចណាបើគ្រូថាកលងខ្លាកលងរីក៏ដេកទៅកូនចៅចាត្រប់ទៀតត្រប់មែនពួកហ្នឹងអាចអាចខ្លួនវាប៉ុណ្ណាតាដឹងប៉ុណ្ណាបាត់ដៃវាមកកកទៅឯងឯងរងចាប់ព្រះអង្គព្រះដែលបញ្ញាក្អែកស្រុកស្ដោនហ្នឹងខ្វះតែមកបរិយមដៃទៀតអហើយបញ្ញាក្អែកហ្នឹងអត់ទាន់បានប្រសិទ្ធីអភិស័យទេខ្ញុំក៏យកមកកាលណាយើងសូត្រស្វាធ្យាយពុទ្ធគុណធម្មគុណប៉ុណ្ណឹងតែបែកសោស្វាខាតោសូត្របែបបានមកមានតែប៉ុណ្ណឹងឯងហើយនៅភ្នំអីគេនៅចិត្តអាហ្នឹងនៅពីចិនភ្នំស្អាងនំហ៎អូហើយដល់ពេលអញ្ចឹងទៅខ្ញុំថាថែមយើងមកព្រៃសុខទុក្ខអីជាមួយគ្នាយើងកុំដេកឆ្ងាយពីគ្នាដេកជាមួយគ្នាដល់ពេលយកឡើងលេងខ្ញុំលេងខ្ញុំលេងអានេះបាត់ប្រពេចប្រោចហ្នឹងអាគេនៅស្ងៀមគេមិនអីដល់ពេលខ្ញុំថាអាមេរៀននិយាយឃើញតែម្ដងឯងតែម្ដងណាសូត្រតបល័យហ្នឹងទៅមិនដែរសូត្រទៀតទេខំមានហ៊ានខ្ញុំខ្ញុំថាចាក់អាហ្នឹងម្ដងហើយខ្ញុំសូត្រអរហង្គអរហង្គណាចុងក្រោយខ្ញុំពៀវនេះអរហង្គងាយឡើងអរហង្គអរហង្គអរហង្គហ្នឹងអរហង្គរាវ៉ាល់រាវ៉ាល់មិនទេស្គាល់ពីរាវ៉ាល់រាវ៉ាល់ហ្នឹងយើងពៀវនេះ2 3ចប់7ចប់រហូតដល់108ចប់ជួងកា227ចប់អីចឹងណាអូអាហ្នឹងគេហៅរាវ៉ាល់រាវ៉ាល់ហើយតើកាលណាយើងទិញនៅក្នុងកម្រិតគេហៅរាវ៉ាល់ច្រើនអត់ករណីចារាវ៉ាល់ហ្នឹងពីទួក្រុមកូនអាជាដូចជា108 227ហ្នឹងមិនធម្មតាទេណាអាហ្នឹងសរាញ់ខែងមើងម៉ាត់ខ្លាំងខ្លាមកប្រាប់ណាស់ទេណាបល័យគេថាម៉េចដេញខ្មោចណាហ្មងអរហង្គអរហង្គអរហង្គហ្នឹងប៉ុន្តែខ្ញុំប្រាប់អរហង្គហ្នឹងគំថាតើខ្មោចយំមកបាលក៏មិនហ៊ានក៏ស្គប់សំកាំងដែរអូយំបាលហ៊ានទេយំមកបាលក៏អត់ទេមកសកាំងអាវុធយំបាលទេគំថាអាវុធយើងធម្មតាបើនិយាយត្រូវជាឧបដឹកជាឧបនិស័យជូនតទៅតាមសឡោះឧបនិស័យអញ្ចឹងបាទថាបើបើកឡាននៅលើចរាចរ Highway ប៉ៅជាតិមិនក៏ដោយថាបើឡានរំដែលមកមកដល់មករួចចាំប្រាំគូប៉ដែប៉នឹងដូចមានស្អីបារមីអីចាប់កងចាប់ណាក់បងអូហ្នឹងអញ្ចឹងតាវត្តផាជន់ហ្មងអាបល័យលើតាវត្តផាណាលោកតាវត្តផាឲ្យទៅឲ្យនេះអរហង្គខ្មោចតាខ្មោចតាខ្ញុំហើយតាខ្មោចតាដងខ្ញុំអូបាទហើយខ្មោចគ្រូល្បីកេះកលោតតែអរហង្គក្នុងម៉ាយតេតេសោហ្នឹងតែអរហង្គមួយហ្នឹងអរហង្គទ្រង់ពន្យល់ថាអរហង្គព្រោះព្រះអង្គឆ្ងាយចាក់សឹកណាងអរហង្គបបោប្រែឃ្លាចាក់ឆ្ងាយសឹកតត្រូវអូមិនថាអរហង្គប្រើបាន1500 1000គុណណាអូអរហង្គមួយក៏ថាដឹងមកថាថ្ងៃនេះមកមិនមានមកតែមួយឯងមាន2មានព្រះអង្គដល់មកត្រាប់ទៅវាអស់ចាដែរណាបាទអអាមកថាងនៅក្នុងខ្លួនវាមានអត្តកម្បាំងដូចណាដូចជាមនុស្សមានអត្តកម្បាំងបាទមកកប់អត្តបាយក៏ត្រឡោះថាអញ្ចឹងមិនចាញ់ក្លាឲ្យឃើញដូចខ្ញុំក៏ថានឹកឃើញក៏អតិថានមកភ្លាមស្លោះអូនឯងណាបាទមានស្លោះខ្ញុំទេស្លោះខ្ញុំគឺជារឿងខ្ញុំត្រូវការនិយាយទៅអូផ្សេងទៀតណាស់ហើយដែលនិយាយនេះស្លោះអូនឯងទេដែលធ្វើឲ្យរឹតដឹកហ្នឹងអូអញ្ចឹងមិនមែនខ្ញុំទេណាមែនពូរបស់ពូចាំមិនបានខ្ញុំអត់ព្រឺទៅព្រឺបាយតែអាហ្នឹងគេបញ្ជាក់ស្លោះអូនឯងគេបញ្ជាក់វិញនេះនិយាយឲ្យដល់ព្រោះថាដែលដើរហ្នឹងខ្លាំងខ្លាប្រោបារមីទឹកដីបារមីគ្រូនានាហ្នឹងគឺថាមកជុំត្រីពួកយើងបេសកកម្មយើងបំរើប្រទេសជាតិជាសាសនាមិនបានគិតពីផលប្រយោជន៍ខ្លួនយើងទេបាទអាហ្នឹងគឺរឿងវាអញ្ចឹងតាមមកបញ្ស័យហ្នឹងក៏យល់ប្រាប់ឲ្យច្បាស់អញ្ចឹងដើរព្រៃទោះខ្មោចព្រាយបេសាយអីក៏ដោយមិនទាំងតែត្រឹមអរហង្គអរហង្គតែបានវាជាច្រើនរាប់រយរាប់ពាន់ម៉ឺនមន់វិជាដល់អានេះតាមបុព្វសនិស័យបើដូចខ្ញុំថាអូនបើយើងពេញថាឧអរហង្គអាហ្នឹងបើស្ត្រីថាកូននិយាយស្ត្រីផើមបើស្ត្រីអត់មានផើមទេគេថា
ឃ្លាតចាក់ឆ្ងាយសឹកសត្រូវដែរដោយអូនឯងនិយាយអញ្ចឹងទៅបើនិយាយនៅក្នុងមោមហាអ៊ុតឬសង្គ្រាមអីចឹងថាបាញ់មិនចាញ់បាញ់មិនឆេះបើបាញ់ឆេះក៏មិនត្រូវដែរអឺដើមព្រៃធ្លាប់ខ្មោចធ្វើទុកប្រមាណដងតែម្ដងហ្នឹងតែម្ដងតែម្ដងហើយប៉ុន្តែអនុវត្តកោះក្លោហ្នឹងអាហ្នឹងឲ្យឃើញច្បាស់តែអាហាងដែរចង់ស្ទះណាលោកឃើញនៅវត្តកោះក្លោដែរកោះក្លោដើរចូលទ្វារខ្លោងពីក្បត់កអាហ្នឹងជុំខ្មោចក្បត់កចាញ់ពីអាខ្មោចហ្នឹងហើយនិមិត្តឃើញជ្រូកខ្លាខោងទៀតនៅតែណានៅពីជើងខ្លោងទ្វារចូលនៅអាខ្លោងទ្វារហ្នឹងមកមកកន្លែងប្រឆាំងអញ្ចឹងឃើញមិនឃើញកាជីមកដល់គៀគ្នាចង់ទួលស្មាគ្នាអូឃើញមិនឃើញមិនឃើញឃើញដើមហ่าខ្មោចតណាវាងាប់សម័យ3ឆ្នាំធំហ៎មនុស្សធំខ្ពស់រៀងស្ដើងអញ្ចឹងណាមកកោវាកបតអាក្បាលហ្នឹងក៏ដើរទៅតាមគ្នាដែរធ្វើដោយអភិញ្ញាអញ្ចឹងណាស្មើបានអាហ្នឹងតាមការពេតខ្ញុំជិះម៉ូតូទៅផាត់កខ្វេនៅទាន់មកសាលារៀនវឌ្ឍនវិជ្ជាហ្នឹងមកវត្តកខ្លោហ្នឹងហើយស្មើណាឃើញស្មើណាណាម៉ោង5យើងមានភ្លើងណា5ព្រឹកហ្នឹងហ្នឹងហើយម៉ោង5ក្រោយប្រយប់ហ្នឹងអីឃើញគេគេឃើញខ្មោចកបតកខ្មោចមនុស្សយើងអញ្ចឹងខ្មោចកបតកដើរទៅយ៉ាងដឹងថាខ្មោចប៉ុន្តែទៅដល់សត្វទៅចង់ស្ទះដកថាមិនចង់រួចប៉ុន្តែអំណាចដល់យើងក្លាប់រៀនបាទគេហៅថាយើងស្រួលអារម្មណ៍បាទអានឹងសត្វពាន់អារម្មណ៍ទៅពាក់ពាន់អារម្មណ៍មួយយើងទៀតពាន់អារម្មណ៍យើងនឹងថឹងអារម្មណ៍យើងមិនបាក់ផ្លត់អីតែឡងធ្វើស្អីគេមួយទៀតមិញខ្មោចកបតកឲ្យស្អីទៀតចាញ់ទៅវិញនេះមិនធ្វើដូចជ្រូកខ្លាខ្លោជ្រូកខ្លាខ្លោមកចាជ្រូកខ្លាខ្លោជ្រូកប្រហែល2 300គីឡូអញ្ចឹងអូមើលខ្នាយចេញមកមើលសអញ្ចឹងខ្នាយដូចអាចង់មកទៅដូចឆ្អល់ដៃយើងដូចតង្ងាវអាតង្ងាវអឺដំរីនេះដូចស្នែងកំបីអញ្ចឹងកវងអញ្ចឹងចេញមកជាងចាស់អាហ្នឹងអញ្ចឹងបានថាតែតែតែម្ដងប៉ុណ្ណឹងអញ្ចឹងហើយដល់ពេលទៅណាតែខ្ញុំនៅក្នុងចិត្តចាហើយខ្ញុំថាប្រៃស្បារទៅតាណាក៏ដល់តាមមុខទៅណាទៅនៅណាទៅតាដល់តោះមិនដល់គោដៅគឺមិនបកក្រោយវត្តកោះក្លោតបោអញ្ចឹងមិនលេងហើយខ្ញុំនិយាយរឿងវត្តកោះក្លោវត្តកោះក្លោអោខ្ញុំកាន់និយាយអោខ្ញុំកាន់និយាយអាខ្មោចអាចារ្យយមអាចារ្យយមហ្នឹងគណៈកម្មការដែរគេថាគាត់ពីត្បូងហ្នឹងធ្វើអីអូនគាត់ពីត្បូងហ្នឹងធ្វើអត្រូវកន្លែងស្តង់ចាស់ទេបាទទៅស្តង់ចាស់ងាប់គាត់ណាគាត់ចាស់ណាអាកាត់ខាងត្បូងនីរដីហ្នឹងបើធ្វើចំណោអរេមិនគៀកស្រាប្រឡៃចាស់ទេអាចិត្តហៀហ្នឹងបាទធ្វើមិនចំផ្លង់ធ្វើចំផ្លង់ចាំងធ្វើមក4មក5ទៀតនេះមិនធម្មតាណាឡើងអឺវត្តកោះខ្លោចូលខ្មោចលោកដែរតែធ្វើទៅរួមស្រួលតែអ្នកខ្លាំងបើថាលោកសត្វតើឲ្យស្បងឲ្យចំពោះរត់មែនលោកនិយាយថាផ្អើលអត់ហ៊ានដឹកកុនសឹងកុនស្លាប់ឡៃហ្នឹងអាស្លាប់ឡៃហ្នឹងផ្សេងអាកត់ចាស់កន្លែងកត់ចាស់គេអត់ធ្វើទេថ្ងៃវាទៅដីទៅទេនឹងគេធ្វើកិច្ចដែលអ្នកដែលនៅនោះគេឲ្យប្លង់ហ្នឹងធ្វើត្នេះហ្នឹងធ្វើត្នេះឲ្យផត់ឲ្យខុសគ្នាកលាស់ម៉ែតអីចឹងណាឲ្យលងសាហាវចឹងតែលងឡើងយប់ឡើងទៅឃើញយូដែរខ្មោចវត្តក្បាលសុំអាខ្មោចវត្តក្បាលដែលខ្ញុំឃើញហ្នឹងដើរអញ្ចឹងទៅវាឃើញមកយើងឃើញពីចង្អាយចឹងដល់ពេលយើងជិះម៉ូតូទៅយើងឃើញយើងចាប់ដើមពីនេះអរហង្ធម្មតាទៅលេងលយលេងលេងអញ្ចឹងណាដល់ពេលទៅដល់ចិត្តគៀយើងក៏រៀងអរហង្ហ្នឹងក៏ដូចរាវ៉ាល់ណាលឺលឺនឹងចង់ក្រាំងខ្លាំងអូវាខ្លាំងដែរហើយដល់ពេលដឹងម៉េចនេះចង់ក្រាំងចង់កាស់ខ្ញុំនឹកក្នុងចិត្តមួយទៀតយើងចេះអាក្បួនយុទ្ធវិធីដែលអាសាសៈវិបាសៈវិសាអាសាសៈបាសៈសានអញ្ញេតែនិយាយឲ្យខ្ចោស្ដាប់ស្រួលដល់ខ្ចោចេញខ្ចោចូលធ្វើអារម្មណ៍មកស្រួលហើយភាវនេះចង់ក្រាំងដល់ពេលអញ្ចឹងរួចហើយដល់ពេលវាផុតគ្នាអញ្ចឹងឃើញដើរអញ្ចឹងចូលទៅហ្នឹង
អានេះឃើញថាអីទេប៉ណ្ណឹងអានឹងគេមិនមែនធ្វើបាបយើងគេមិនមែនគេថាផ្ខាប់ចៃដន់ហ្នឹងគេដើរតែគេទៅគេដើរតែគេបច្ច័យដន់យើងយើងបើអ្នកខ្លាចថាខ្មោចលងប៉ុន្តែបើនិយាយពីឧបនិស្ស័យថាយើងហ្នឹងបានមាននិស្ស័យឃើញពីអញ្ចឹងស្ដាយស្ដាយអត់អត់ដូចគេថានិយាយកុហកអញ្ចឹងហ្នឹងមិនពន់ហើយបើយើងប្រិតប្រាប់ទេវាខុសអាហ្នឹងវាមានតោះតែយើងនិយាយរឿងពេតអត់អីហ្នឹងពួកអីគេពួកព្រីអីគេពួកហ្នឹងបើនិយាយពួកអសុរកាយពួកខ្មោចពួកដែលមាននិមិត្តអីអញ្ចឹងណាតែយើងតែនៅក៏នៅក៏ក្លោះទៅខ្មោចស្លាប់ឯស្មៃបងប្អូនអាខ្មោចស្លាប់ហ្នឹងផ្សេងអាខ្មោចដែលរងដែលអ្នកលោអ្នកគេផ្សេងហ្នឹងអាផ្លូវវត្តកក្លោមកពេលនេះហ្នឹងខ្មោចលងទៅកូនចាហ្នឹងហើយងបហើយកន្លែងណាអាកន្លែងស្ពានអាផ្លូវបំផាច់មកពេលនេះមួយទៅជើងចាអាកន្លែងហ្នឹងស្ពានលូទៅហ្នឹងពីដើមថាស្ពានរាំងតែនឹងលងពេលកូនដឹកកន្លោះអាតេះកបីកន្លែងស្ពានវត្តហ្នឹងហើយអាលូមួយហ្នឹងថាអ្នកដែលលោកហ្នឹងឲ្យខ្ញុំហ្នឹងគេថាចាអូយម៉ាយវាអើយអឺសោតតែសោក៏សោមិនចើកបីទាល់តែចោះដោះតែងកបីពេកូនពេកូនដឹកអតេះកបីចូលបណ្ដោយចូលតបោកបណ្ដោយដឹកកបីចូលឲ្យខ្ញុំស្មៃ3ឆ្នាំបោះអតេះកបីចឹងហ្នឹងហើយឲ្យដល់ពេលមកកូនឲ្យឃើញអញ្ចឹងហើយឲ្យដូចខ្ញុំថាហ្នឹងអាហ្នឹងលពុកក៏ហ្នឹងខ្មោចលោកដល់កូនមកប៉ណ្ណានេះវាដូចគេហៅយើងអ្នកក្លាហានយើឃើញថានៅអខ្លាឯងមិនທາງតៃហောင်းផៃផាត់មិនទេរូបភាពមិនក៏ដែរអត់ខ្វល់អោខ្វល់អខ្លាញ់បងហើយដល់ពេលអញ្ចឹងវាលោឲ្យឃើញដល់ពេលយើងអារម្មណ៍យើងសតិយើងវានេះអញ្ចឹងទៅវាខ្លាចដែរប៉ុន្តែបើនិយាយពីនឹកឃើញទៅណាខ្ញុំដែរភាវនីអីខុសពីអរហង្សមែនអរហង្សអរហង្សបាទបើពុទ្ធខាងដាំងសមាធិធម្មខាងដាំងសមាធិសង្ឃខាងដាំងសមាធិតន្ទិញនៅកន្លែងនោះរួចហើយអីហើយពន់ធាំងពន់តៈសមាយ៉ាងសោធិបតៈសោធិអានោះកលិបសិមាដែរហ្នឹងគាត់សិមាខ្មោចអានោះគាត់ដេកទៅណាក៏ដោយហើយមហត់ទុនដើបោះដុំដីដុំឯងតែប្រះខ្លួនដេកសោតដេកការពៀខ្មោចព្រៃបិសាចអមនុស្សអីចឹងទៅអាដេកទៅណាដេកក្រោមដើមឈើណាដេកឯណាក៏មិនដែរមានស្អីផងចេះសោតតែកន្លែងហ្នឹងហ្នឹងអត់មានការពៀសត្វសាហាវទេទីការពៀពួកអមនុស្សកន្លែងហ្នឹងបើនិយាយទៅមិនដឹងថាម៉េចបើយើងមិនដែរបានអ្នកដើរដេកខ្ញុំបន្តគ្រូថា